មនុស្សដែលជាបណ្ឌិតជាសប្បុរសគឺដឹងកាលគួរកាលមិនគួរអញ្ចឹងណាដូចតែថ្ងៃ10អញ្ចឹងហ៎បុណ្យនៅវត្តថ្ងៃណាអេថ្ងៃ10អានោះបុណ្យនៅគេធ្វើសិតជួងសិតអីអានឹងអើបើយើងទៅចូលក៏ចូលគេទៅវាមិនអីទេរឿងហ្នឹងរឿងគួរចេះលាក់ចេះអីតែរឿងដែលត្រូវធ្វើកោសាទៅអាកត់មកក្នុងសម្រាប់ប្រសងសិក្សារៀនសូត្រគឺតម្លៃគ្រប់យ៉ាងទាំងអស់បានមកពីសាមគ្គីភាពខ្ញុំគណាខ្ញុំតាំងតាពីថ្ងៃដំបូងដែលអស់លោកពុទ្ធបរិស័ទស្គាល់រហូតមកដល់សប្តាហ៍ថ្ងៃនេះរលការលើកនៅធម្មកថាមកសំដែងអ្វីត្បិតថាវាមិនមានជាបញ្ហាដដែលឲ្យលោកទាំងឡាយស្ដាប់ទៅនឿយណាយក៏ពិតមែនប៉ុន្តែចំណុចមួយដែលខ្ញុំគណាខ្ញុំលើកឲ្យដដែលទៀតលោកទាំងឡាយអាចជាស្ដាប់រំលងខ្លះឬក៏មិនបានយកចិត្តទុកដាក់ស្ដាប់ខ្លះនោះគឺថាតម្លៃនៃសាមគ្គីខ្ញុំគណាខ្ញុំតែងតែដាស់តឿននៃលោកទាំងឡាយរួបរួមសាមគ្គីគ្នាមិនថាស្ថិតនៅក្នុងកលតិសៈណាស្ថិតនៅក្នុងសំណាក់ណាមិនថាជាសំណាក់របស់ពុទ្ធបរិស័ទសំណាក់របស់ពជាពុរដ្ឋដែលមិនមែនជាពុទ្ធបរិស័ទរបស់សំណាក់សាសនានិកាយដូចជាបកសម្ព័ន្ធណាមួយនោះទេគឺថាសូមឲ្យលោកទាំងឡាយបកកាន់យកនៅមាគាដ៏ត្រឹមត្រូវគឺសាមគ្គីគ្នាកុំជ្រោះបកែកក្នុងការបែកបាក់គ្នាប្រទេសយើងសប្តាហ៍ថ្ងៃយើងចេះតែលើកក្នុងបញ្ហាបន្តបង្អាប់ពីសំណាក់បញ្ញវន្តឬក៏ពីសំណាក់ជាពុរដ្ឋដែលមានមតិបន្តពងអាប់ប្រទេសយើងខ្លួនយើងជាតិសាសន៍យើងថាវអន់ជាងប្រទេសនេះវអន់ជាងប្រទេសនោះអន់ជាងអាមេរិកបារាំងអីយ៉ាងទៅយើងចេះតែថាទៅយើងវានៅអន់ប៉ុន្តែយើងក៏លេទៅមើលតើយើងនឹងនៅកន្លែងណាហើយគេនឹងនៅកន្លែងណាគេដើរមុនយើងទេខ្លះដើរមុនយើង50ឆ្នាំ30ឆ្នាំ20ឆ្នាំយើងដើរក្រោយគេ20ឆ្នាំ15ឆ្នាំប៉ុន្តែ
រឿងដើរក្រោយគេនោះมันសំខាន់ស្មើនឹងដើរថយក្រោយទេយើងធ្លាប់ដើរថយក្រោយមិនមែនថាដើរក្រោយគេហើយនៅមកកន្លែងទេណាដើរថយក្រោយទៅទៀតហើយកាលដែលយើងដើរថយក្រោយនោះមកពីអីមកពីការនោះយើងបាត់បង់តម្លៃសាមគ្គីគ្នានឹងហើយមកពីយើងកាលនោះបែកបាក់គ្នានឹងហើយហើយតម្លៃនៃការបែកបាក់នៃការមិនសាមគ្គីគ្នាគឺបានមកនៅតែភាពលវិញជូរចត់និងលទ្ធផលដែលយើងមិនចង់ទទួលទេប៉ុន្តែបើសិនជាយើងមានសាមគ្គីគឺថាភាពរីកចម្រើនកើតមានមិនថាកន្លែងណាទេស្រុកណាទេខេត្តណាទេនិគមណាទេប្រទេសណាទេឲ្យតែមាននៅតម្លៃសាមគ្គីគឺថាភាពសុខដុមភាពចិត្តជំភាពរីកចម្រើនមាននៅក្នុងកន្លែងអស់យើងទាំងឡាយនាំគ្នាស្គាល់វត្តសុទ្ធណាអ្នកនៅក្នុងរោងបុណ្យហ្នឹងស្គាល់វត្តសុទ្ធវត្តសុទ្ធសប្តាហ៍ថ្ងៃគេស្គាល់ច្រើននាំគ្នាសរសើរអាមិនបានសរសើរទេណាប៉ុន្តែឮគេសរសើរទេឮគេសរសើរថាវត្តសុទ្ធនឹងកសាងលះលហូនសមិទ្ធផលអីយ៉ាងហោហែតសួរថាដែលវាបានលឿនអញ្ចឹងនោះព្រោះហេតុអីតែកន្លែងនោះបានកសាងនេះនោះហោហែបន្តបន្តមិនដាច់ហ្នឹងមកពីអីមកពីកន្លែងនោះឆ្លោះប្រកែកគ្នាមកពីកន្លែងនោះទៅហែកហួរគ្នាមកពីកន្លែងនឹងទៅចាក់រុកឆ្កឹះឆ្កៀលបំបែកបំបាក់ប្រមាថមាក់ងាយអ្នកដែលទន់ខ្សោយឬក៏ថាប្រមាថមាក់ងាយអ្នកដតីអីបានឯកើតវត្តល្អកើតកន្លែងល្អមកពីអញ្ចឹងឬហ្មងអមែនទេដែលកើតចម្រុងចម្រើនបានទៅក៏ព្រោះតែកន្លែងនោះមានសាមគ្គីមានភាពរួមរួមគ្រប់ស្ទពវណ្ណៈមានទៅតំកុំតំកើងបែងជាបៈជាខណ្ឌសម្រាប់ស្ទពវណ្ណៈអីគឺថាអត់ទេគឺថាបើកបេះដូងទលំទលាយក្នុងការពង្រួមសាមគ្គីហ្នឹងឯងអត់មានប្រកាន់អ្នកព្រៃវែងស្ទឹងត្រែងកចេះកំពង់ធំកំពង់ចាមអីទេថាគ្រប់គ្នាសឹកតែជាខ្មែរ
គ្រប់គ្នាសឹកតែជាអ្នកលំបាកយើងថាយើងលំបាកជាងគេប៉ុន្តែគេក៏គេថាគេលំបាកជាងយើងដែរមនុស្សក៏លំបាករៀងខ្លួនទេមិនបាច់អួតគ្នារឿងកើតទុកទេនរណាក៏ចេះកើតទុកដែរពុទ្ធបរិស័ទទាំងឡាយមកជួបខ្ញុំកណ្ដាលអាត្មាមិនបាច់ពលថាអូចេះចុះអីទេមើលតែមុខដល់ដឹងហើយកំពុងតែសបាយនោះបែបមិនមកទេកើតទុកហើយទុកក្នុងវត្តដាក់នោះមានច្រើនបែបច្រើនយ៉ាងណាអញ្ចឹងហើយយើងក៏បីរៀនស្គាល់នៅទុកនោះឲ្យរកផ្លូវណាដែលជាមាគាត្រឹមត្រូវគឺសាមគ្គីគ្នាណាហើយប្រកាន់តកណៈបែកបាក់គ្នាប្រកាន់ណាតប្រកាន់ពួកប្រកាន់ក្រុមប្រកាន់សំណាក់ដែលអញ្ចឹងតែបែកបាក់គ្នាដល់តែបែកបាក់គ្នាទៅការអភិវឌ្ឍមានយឺតយ៉ាវហើយដល់តែពេលឬតែមានឆ្លោះប្រកែកប្រណាំងគ្នាទៅទៀតទៅធ្វើឲ្យមកខាងមកខាងមិនស្រឡះចិត្តខ្វល់ខ្វាយទាំងរឿងឮតែតេះដៀលនិន្ទាឈ្លោះប្រកែកគ្នាអីទៅក៏ការអភិវឌ្ឍមានការយឺតយ៉ាវប៉ុន្តែបើសិនតែយើងពង្រួបពង្រួមគ្នាឲ្យបានល្អទៅព្រោះថាលើលោកនឹងនរណាដែលល្អគ្រប់ដំនរណាដែលល្អគ្រប់សពនោះទាំងដែលយើងនឹងក៏ដោយក៏មិនមែនគ្រប់ចម្ពុះដែរដែលថាល្អនោះដកតែព្រះដែលមានវិភាកចេញទៅព្រះចេកពុទ្ធចេញទៅព្រះអរហន្តទាំងឡាយចេញទៅណាដែលគ្រប់សពនោះការល្អហើយយើងចេះតែតេះដៀលទៅថាអ្នកនេះអាក្រក់អ្នកនោះអាក្រក់យើងមិនអាក្រក់រឿងហ្នឹងយើងថាគេអាក្រក់ប៉ុន្តែយើងអាក្រក់រឿងផ្សេងដែរតើដូចអ្នកមិនបរិភោគសាច់គោអញ្ចឹងតេះដៀលថាអ្នកបរិភោគសាច់គោហ្នឹងមិនល្អទេអីទេតែខ្លួនឯងនៅហូបសាច់ជ្រូកហើយតាជាគេអ្នកហូបសាច់គោសុបគោអត់ហូបទេតែហូបសុបប៉ែហើយតាថាគេអាក្រក់រឿងទាំងអស់ហ្នឹងវាអត់មាននៅលើយើងតាថាគេអញ្ចឹងទេយើងនោះមិនតន់អស់អាក្រក់អីនោះអត់មាននរណាដែលថាគ្រប់10ទេយើងចេះតែនាំគ្នាឆ្កឹះឆ្កៀលតែអារឿងអាក្រក់អាក្រក់យកមកបង្ហើបយកមកបង្ហាញយកមក
ទោសប្រអាប់អ្នកដតីនោះគឺថាយើងនឹងកំពុងតែអាក្រក់អញ្ចឹងដែរអញ្ចឹងព្រោះថាមនុស្សអាក្រក់មិនអាក្រក់ល្អមិនល្អវាអត់មែននៅលើអ្នកដតីឯណាក្រៅពីខ្លួនគេបានដឹងបានប្រព្រឹត្តទេរស់ការដែលចោតប្រកាន់ការដែលកាត់ទោសការដែលនិយាយចោតថាខុសនឹងល្អយ៉ាងនេះមិនមែនសឹកតែត្រូវទេណាតាំងពីបុរាណមកនេះយើងលើករឿងតែតែក៏ពិតប្រកបដែលយកមកនេះយាយតាំងពីបុរាណមកតើធ្លាប់មានគេកាត់ទោសប៉ះមនុស្សខុសអត់ធ្លាប់មានអត់មានទេមាននិយាយពីច្បាស់ច្បាស់ថាអញ្ចេះថាអញ្ចឹងអីចឹងតែរឿងលើលោកហ្នឹងមិនកាត់ក្តីនឹងមនុស្សថាយុត្តិធម៌មិនណែមនុស្សនិយាយតាមត្រឹមត្រូវពិតប្រកបអីហ្នឹងគឺថាយកជាការមិនបានទេវាអាស្រ័យលើយើងខ្លួនយើងអ្នកដឹងអ្នកប្រព្រឹត្តហើយខ្ញុំក៏ណាខ្ញុំដឹងថាធម៌សាមគ្គីមានតម្លៃភាពពង្រួបពង្រួមវាបាននៅភាពរុងរឿងព្រោះហេតុដូចម្ដេចបានដឹងថាខ្ញុំក៏ដល់ខ្ញុំអ្នកអនុវត្តបែបហ្នឹងមកហើយអនុវត្តរហូតទៅទទួលបានលទ្ធផលដោយសពថ្ងៃហ្នឹងនិយាយដដែលថារឿងសាមគ្គីហ្នឹងវាមិនឆ្ងាយពីហ្នឹងសួរថារងថ្ងៃហ្នឹងវានិយាយប៉ុណ្្នឹងផងនៅតែបែកបាក់គ្នាចិត្តតម្រាំទៅអត់និយាយទៀតមិនយ៉ាងម៉េចទៅស្ដាប់គ្នាមិនបានចិត្តតម្រាំទៅអត់និយាយទៀតយើងគិតមើលរឿងការបែកបាក់គ្នាហ្នឹងកុំនិយាយដល់តែប្រទេសជាតិមួយសង្គមជាតិមួយប្រជាជនមួយដែលរស់នៅក្នុងរដ្ឋមួយណាតែគ្រួសារហ្នឹងបើអត់មានសាមគ្គីគ្នាទេធ្វើអីមិនកើតទេធ្វើអីមិនស្រួលទេប្រពន្ធហើយប្តីមិនស្រស់ស្រួលគ្នាមើលសុខទេមិនសុខជាងគិតតែប៉ុណ្្នឹងដឹងហ่ะកូនហើយនឹងម្ដាយកូននឹងឪពុកមិនស្រស់ស្រួលគ្នាមិនមានសាមគ្គីគ្នាមិនមានសេចក្តីព្រមព្រៀងគ្នាហ្នឹងគឺថាសុខឬមិនសុខជាងទៅសុខតាមរបៀបណាចឹងតម្រាំតែប្រជាជាតិមួយនេះដែលត្រូវការការអភិវឌ្ឍបន្តបន្តនេះគឺចលករសំខាន់គឺសាមគ្គីគ្នានឹងសិនអូការមិនសាមគ្គីគ្នានឹងគឺថាកើតរឿងច្រើនណាកើតរឿងច្រើនណាឯតែខ្វះសាមគ្គីខ្វះពីអន្តិចអន្តិចហ្នឹង
បកើតជារឿងធំអញ្ចឹងក្នុងចំណែកណាគឺថាយើងមិនបានធ្វើក៏ហីទៅចុះតែយើងកុំទៅប្រទាំងប្រទេសព្រោះថាមិនបានជួយហើយទៅប្រទាំងប្រទេសទៀតវារឹតតែប្រពិបាកឧទាហរណ៍ថាដោយតែប្រទេសជាតិគេកំពុងអភិវឌ្ឍគេត្រូវការពង្រីកស្ពានពង្រីកភ្លើងខ្សែភ្លើងបកូលភ្លើងអីទៅតាមជនបទអញ្ចឹងណាបើយើងមិនបានអ្នកទៅអ្នកតភ្លើងអីទេកុំទៅលួចកាត់ខ្សែភ្លើងគេថែមទៅបាទនឹងក៏ជាចំណែកដែលយើងមិនចូលរួមសហការគេដែរគេខំតភ្លើងឲ្យយើងទៅប្រើដល់ប្រជាជនតបតស្រុកស្រែចំការមាត់ញោកឯណាឲ្យមានភ្លើងប្រើប្រាស់យើងនៅទៅលួចកាត់ខ្សែភ្លើងគេខ្សែភ្លើងតពីដីមកមានទេយើងមានអត់សុកយើងនេះរាល់ថ្ងៃខ្មែរយើងនៅមានណាអ្នកទាំងអស់នឹងហើយដែលអត់បានចូលរួមជាចំណែកសាមគ្គីនោះមិនគិតអីវែងឆ្ងាយកុំឲ្យថាប្របាមិនសហការគេនឹងជួនកាលនៅគម្រោងតែនិយាយទៅចេះប៉ះណាដូចថាគេត្រូវកសាងអីមួយអញ្ចឹងណាយើងបានអ្នកខ្លះបានទៅចូលរួមកសាងគេដែរប៉ុន្តែលួចដែកលួចស៊ីម៉ងលួចសាំងលួចប្រេងមានឯមានអាហ្នឹងអានេះទៅថាបានជួយហើយបន្តិចប្រអាក់ទេចុះបើយើងនាំគ្នាទៅសាមគ្គីគ្នាប្រើភាពស្មោះត្រង់ជាមួយគ្នាទៅវាមិនថ្ងៃហ្នឹងវាអត់សុខមែនប៉ុន្តែថ្ងៃទៅមុខវារុងរឿងទាំងអស់គ្នាតែបើយើងទៅប្រទាំងប្រទេសអញ្ចឹងវាធ្វើឲ្យលំបាកក្នុងពេលវែងវាសុខសប្បាយតែពេលហ្នឹងឯងប្រេងមកកានទី3 100,000 410,000អីចឹងទៅល្អដែរលួចទៅគ្រាន់បើដែរប៉ុន្តែបានតែប៉ុណ្្នឹងឯងវាមិនលួចមកហើយបានទៅសោយសុខឯណាកើតអុកញានលួចប្រេងលួចដែកលួចស៊ីម៉ងហ្នឹងនោះអត់ទេអញ្ចឹងរឿងដែលមិនសាមគ្គីគ្នានឹងយើងនៅច្រើនណាប្រទេសយើងសប្ដថ្ងៃនឹងប្រជាជនយើងសប្ដថ្ងៃនឹងតែបើយើងនាំគ្នាប្រិតប្រៀងឲ្យស្រស់គ្នាតា3 4 5ឆ្នាំទៀតហ្នឹងគឺថាយើងគ្រាន់បើយកតែមែនតែនទៅហ្នឹងតែណាស់តែយើងម្នាក់ម្នាក់អត់មាននឹករលឹកអាងតថាវាមិនអីរឿងតូចរឿងតាចអីអញ្ចឹងទៅណា
លួចស៊ីម៉ង់គេមកបេហប់20000ទេវាមិនអីទេដែកមកតសៃប៉ុណ្ណេះ10000ទេវាមិនអីទេប៉ុន្តែយើងអត់ដឹងថាខ្លួនយើងកំពុងតែចូលរួមជាចំណែកមួយគេហៅថាបំផ្លាញមិនសាមគ្គីមិនសហការហើយចូលជារួមជាចំណែកបំផ្លាញគេទៀតផ្លាញគេទៀតនៅថាអញ្ចឹងមិនមែនស្ដីប្រដៅបន្ទោសអីទេប៉ុន្តែលើកជាតលហេកោដែលថាយើងនៅក្នុងសង្គមអញ្ចឹងឥឡូវទេមនុស្សស្រុកខ្មែរយើងមិនទាន់អស់ឥឡូវទេហើយអញ្ចឹងបានតែចេះតែស្រែកអួតទៅថាប្រទេសកម្ពុជាកាន់សាសនា 95% ហើយប្រជាពលរដ្ឋនៅឃើញថាប្រទេសកាន់ពុទ្ធសាសនាមិនក៏វេទនាជាងគេម្ល៉េះមានតែធ្វើតាមព្រះវិង្កាលដោយច្រើនទៅនោះព្រះហាមចេះចេញចុះពេលខ្លះណាយើងខ្លួនយើងវាមិនទាន់ល្អទេកុំឲ្យចិត្តស្រែកអារឿងទេបើសិនជាជាតិសាសដតីអីគេជេរគេបតិចបដាសាយើងយើងមិនមែនថាមិនឲ្យតបតមិនឲ្យការពារខ្លួនទេណាប៉ុន្តែបង្គុយកលែកអីមែនទេពេលខ្លះគេថាមកយើងវាត្រូវដែរហ្នឹងណាយើងវាមិនទាន់ល្អដូចគេថាមែនហ្នឹងជាជនយើងពេលខ្លះដឹងតែគិតរបៀបម៉េចគិតថាបែបអំពីលហ្នឹងគ្រាន់បើតែមកឃើញរឿងមួយនិយាយទៅវត្តប៉ះតែឆៅទៀតដែរតែបើសិនតែស្ដាប់បានទៅបើសិនតែកែប្រែទៅក៏គ្រាន់ល្អដែរមកជាមួយនឹងកាលនឹងធ្វើដំណើរទៅសៀមរាបមកពីសៀមរាបវិញហ្នឹងក៏តរោទឹកដែលគេដាក់នឹងទូតកោឆាន់ទៅវាត្រជាក់ខែវាក្តៅយើងខ្មែរចូលទៅទិញអញ្ចឹងទៅទឹកហ្នឹងវាមកដកពួនអញ្ចឹងណាស្រាប់តែទៅជាមួយគ្នាទៀតនឹងមិនមែនខ្មែរចុះតែទិញភ្លាមទៅស្រាប់តែអ្នកលក់តដែលហ្នឹងដឹងថាមិនមែនខ្មែរវាទៅចម្លងទឹកហ្នឹងដល់តែ4000ដបមកចេះគិតថាតម្លៃដែលគេដាក់ឲ្យលក់មកវាបែងចែកមិនមែនខ្មែរអញ្ចឹងតម្លៃប៉ុណ្ណឹងឬក៏របៀបម៉េចយើងពុំយល់តណ្ណហើយបើតែចង់មានចង់បានទៅប៉ុណ្ណឹងវាជាមានតាមរបៀបម៉េចហើយពួកអស់ហ្នឹងមិនមែនល្ងងទេពួកច្មោះស្រួយស្រួយហ្នឹងនោះសុខគេឆ្លាតជាងយើងគេដឹងហើយបើគេដឹងនិស័យតែប្រជាជនយើងអញ្ចឹងគេប៉ះតែមួយទេប៉ុន្តែគេរ៉ាត់ទាំងអស់ហ្មង
អើឯងអើយអ្នកអើយកុំមកខ្មែរអីមើលទៅមិនតំណងទេអញ្ចឹងបានតែសពថ្ងៃក្រាន់បើហើយដែលគេបង្កើតហាងទំនើបទំនើបអីទៅគេលក់ទិញអីទៅគេមានកំណត់តម្លៃអីច្បាស់លាស់ណាតែក៏វាតាមស្រុកចែកជនបទក៏មិនមែនតាន់អស់អីនៅអត់អញ្ចឹងដែរប៉ុន្តែជួយបើយើងស្មោះត្រង់ទៅវាយ៉ាងម៉េចណែយើងសួរខ្លួនយើងអញ្ចឹងវិញណាតែបើយើងស្មោះត្រង់អញ្ចឹងទៅវាយ៉ាងម៉េចហេតុអីបានយើងមិនបង្កើតអាភិស្មោះត្រង់នឹងឲ្យកើតឡើងមកយើងចូលចិត្តធ្វើនិស័យតាជួរជក់នឹងដល់ណាទៀតអត់ដែលហូបភ្លេចគិតហ្នឹងទៅបែកពោះស្លាប់បានដឹងខ្លួនឬយ៉ាងម៉េចសូមបីឲ្យយើងគិតពិចារណាហើយយើងកាលណាបានយើងចេះមានរបៀបរបបពួកម្នាក់ៗសប្ដថ្ងៃកាន់ទូរស័ព្ទសិនគ្រប់គ្នាហើយតើទូរស័ព្ទនោះមើលអីរាល់ថ្ងៃមើលតែរឿងអត់ប្រយោជន៍ឬក៏មើលឲ្យឃើញថាពិភពលោកគេនឹងវាមានស្អីខ្លះហើយសង្គមបរិយាបទគេរស់នៅរបៀបម៉េចហើយយើងមានបានតែមើលអស់នោះទេឬក៏ថាមើលតែអីណាដែលគេឆ្លោះគ្នាប្តីប្រពន្ធនៃណានោះឬក៏យ៉ាងម៉េចនេះសួរខ្លួនយើងអញ្ចឹងណាដែលគេត្រូវដែលពិភពលោកគេថាមានអត្តភាពមានសុជីវធម៌អីយើងនៅធ្វើប្រព្រឹត្តទៅបានប៉ុណ្ណាសុជីវធម៌សំខាន់ណាស់មនុស្សទាំងអស់គ្នាក្នុងវត្តនេះណែដែលច្រើនប៉ុណ្ណឹងណែនឹងមនុស្សមានសុជីវធម៌ទៅនៅស្ងៀមស្ងាត់អញ្ចឹងទៅល្អទៅសាអត់សុជីវធម៌តែ5ដល់10អ្នកសាមើបំរងនឹងចលាចលឥឡូវអង្គុយស្ដាប់ធម៌កើតទេតិចទៅគាត់ស្រែកលោឡាទៅគាត់និយាយចេញចុះទៅគាត់ដើរឆ្កាងដៃឆ្កាងជើងទៅហើយដល់អញ្ចឹងកម្មវិធីធំធំមួយទៅមូលវាទៅជាចលាចលព្រោះតែយើងមកខ្វះសុជីវៈនឹងរឿងនឹងសំខាន់ណាស់ណាអស់លោកតែឋាននេះមិនមែនស្ដីបន្ទោសទេប៉ុន្តែគ្រាន់តែដាស់តឿនព្រោះតែទេសនាគេថាការព្រៀនបដៅនឹងវាបដៅស្រាប់ទៅហើយថ្មចេះតែខ្ជិលបដៅព្រះនិព្វាននេះណាឲ្យស្ដាប់ក៏គ្រាន់តែមនុស្សនឹងរកតែផ្លូវត្រូវមិនតន់ឃើញផងនោះបានតែចេះតែគេមកថាព្រះអង្គនេះលើកវិធរអាអីលើកវិធរឯណាបើធម្មកថាស្រុកខ្មែរលោកលើកវិធរមកមិនតិច
ជាង1000អង្គនេះដែលព្រះអង្គជាធម្មកថានោះព្រះអង្គសំដែងធម៌នោះប៉ុន្តែសួរទៅថាមនុស្សហ្នឹងយល់វិធម៌នោះបានប្រមាណអ្នកទៅហើយបាននៅយល់វិធម៌ព្រោះគ្រាន់តែរឿងសពថ្ងៃហ្នឹងពេលខ្លះមិននឹងធ្វើឲ្យត្រឹមត្រូវផងតែយល់ធម៌របៀបម៉េចបាននេះខ្ញុំក៏ថាខ្ញុំលើកតែរឿងដែលវាបច្ចុប្បន្នហ្នឹងមកឲ្យយើងស្ដាប់ហើយពិចារណាហើយរឿងណាគួរឈប់ឈប់ទៅតែបើមិនឈប់ទេក៏ថាអញ្ចឹងទៅចុះដឹងទាញថាម៉េចដែររឿងហ្នឹងវាអញ្ចឹងលើយើងគិតសាកមើលតែជីះឡានក្រុងមួយគេស្ងាត់ទាំងអស់ឯងលោឡាតែឯងហ្នឹងម៉េចទៅមករោងបុណ្យគេស្ងាត់ទាំងអស់យើងលោឡាតែឯងហ្នឹងម៉េចទៅសុជីវធម៌សំខាន់ណាស់ណាលោកឡើយដូចក្នុងភ្នែងអង្គុយជាជួអញ្ចឹងហ៎យើងអង្គុយជាជួហ្នឹងយើងមានរបៀបហ៎មានយើងមានសុជីវធម៌ទេមានចុះបើយើងកំពុងតាំងអង្គុយអង្គុយស្រាប់តែអ្នកណាមួយដើរមកអង្គុយពីមុខយើងប៉ុកសบายចិត្តទេកាលដែលយើងទៅអង្គុយពីមុខគេគេអត់សប្បាយចិត្តអញ្ចឹងដែរចឹងសជីវធម៌នឹងសំខាន់ណាស់ណាជីវធម៌នឹងសំខាន់ណាស់ហើយជីវសជីវធម៌នឹងវាផ្សំគុំគ្នាទាំងសីលធម៌ទាំងវិជ្ជាជីវៈសពគ្រប់បែបយ៉ាងចាំតែយើងជីកជីកអញ្ចឹងយើងបើកកញ្ចក់ឡានបោះសម្រាមពីមុខផ្ទះគេព្រុសម្ចាស់ផ្ទះគេសប្បាយចិត្តទេមិនត្រឹមមិនសប្បាយចិត្តហើយគេជេរទៅទៀតអញ្ចឹងបើគេធ្វើអញ្ចឹងដាក់យើងក៏យើងមិនសប្បាយចិត្តដូចតែគ្នាអញ្ចឹងក្រមសីលធម៌នេះគឺថាគាត់បីណាស់តែយើងនឹងសិក្សាស្វែងយល់លីមែនតែនលីធ្វើម៉េចបើខ្លួនចង់បានហើយត្រូវគិតដល់អ្នកដែលគេចង់បានដូចយើងផងកុំឲ្យព្រោះតែយើងម្នាក់ទៅជាអ្នកដតីកើតຕົកសោយសោកព្រោះតែយើងខ្ញុំកណ្ដាលខ្ញុំថ្ងៃមុនប្រហែលថ្ងៃមុននឹងទេទៅវត្តកំពង់ស្ពឺខេត្តកំពង់ស្ពឺនឹងស្រុកកងពិសីទៅពុតបោសັດយើងច្រើនដែរអេច្រើនច្រើនតែមែនតែទៅពេញតែមកវត្តហ្នឹងនិមន្តអញ្ចឹងទៅថាចង់ទៅឲ្យបានជួបគ្រប់តែគ្នាហ្នឹងមិនមែនចង់ចោលអ្នកណាຕົកអ្នកណាទេទៅអញ្ចឹងទៅអ្នកបានហើយគាត់មិនព្រមនៅស្ងៀមគាត់ដើរមកតាមពីក្រោយអញ្ចឹងទៅដល់ដើរពីរោងពុនទៅដល់ចុងវត្តមកខាងហ្នឹងបកមកក្រោយបកអត់រួចនោះមកពេញចិត្តអស់ហើយនោះបោកអត់រួចវាមានប្រហោះទៅមុខបោកយ៉ាងម៉េចបើមនុស្សពីក្រោយមកដូចថៃជាវ៉ាដែរប
កមិនរួចមានទៅមុខពហុសដល់ទៅមុខពហុសជួបឡាននឹងតែមកមានតែឡើងឡានមកវិញហ្នឹងហើយទៅមុខទៅក្រោយមិនរួចទៅមុខមិនរួចចោលមនុស្សប្រហែលមកវត្តនោះណាចោលសឹងទាំងអស់ណាមានបានជួបអីអណិតនឹងជិះមកតាមផ្លូវមិនមែនតែមិនអណិតទេប៉ុន្តែចេះតែតំណាល់ថាទៅរំកើតបើអ្នកបានគិតអ្នកមិនទាន់បានផងទៅមិនអីទេឬក៏ថាអ្នកមិនទាន់បាននៅឲ្យស្គៀមសិនទៅក៏មិនអីដែរដល់តែជួលជើងគប់គ្នាទៅមិនដឹងពីណាជួយពីណាក៏ទៅហួសដែរបែបខឹងព្រះអង្គទៀតផងខ្ញុំមិនដឹងគួយចាំកណ្ដាលថ្ងៃប៉ុន្តែអត់ជាស្រ័យអត់ទោសទៅហើយជួយមិនឈ្នះនោះណាមិនដឹងមកពីអីមកពីថាយើងខ្វះអ្វីមួយយ៉ាងដែលថាជាគុណតម្លៃកាលណាដែលយើងចង់ឲ្យអ្នកដតីជួយយើងបើតតែយើងធ្វើនៅគុណតម្លៃដែលគេក៏បីជួយចុះបីជួយអញ្ចឹងពួកមនុស្សខ្ញុំកណាខ្ញុំជួបច្រើនហើយមករយៈនេះជួងកាលទៅសុំមង្វល់ថាបបព្រះអង្គហើយឯកគុណហើយសុំជួយអញ្ចេះផងខ្ញុំក៏ណាត់មកក៏ថាប្រាប់ថាចេះទៅប៉ុន្តែគាត់មិនស្ដាប់អាដែលគេកំពុងតែជួយហ្នឹងនៅតែស្រែកតែជួយផងទៅដល់តែចុងក្រោយព្រះអង្គសួរថាស្ដាប់បានដែរថាម៉េចអត់ព្រះអត់អត់ហ្នឹងហើយធ្វើម៉េចទេកំពុងតែជួយណាយើងអត់នៅឲ្យគេជួយណារឿងមែនសឹកតថាគាត់តែយើងស្រ័យឲ្យគេជួយនឹងគេសឹកតែជួយបានទេបើតោះតែយើងអនុវត្តឬក៏ប្រព្រឹត្តឬក៏ធ្វើនៅអ្វីដែលគាត់បីដែលនឹងអាចជួយយើងបានផងដឹកគុណហើយខ្ញុំឃ្លានបាយខ្លាំងណាស់មកច្អុលថានោះបាយមិនរត់ទៅដួសទេដេចគុណហើយខ្ញុំឃ្លានបាយខ្លាំងណាស់ស្រែកទល់ទៅទល់ភ្លឺទៀតក៏ក៏អត់ឆ្អែតដែរព្រោះយើងអត់ទៅរកឆ្នាំបាយអញ្ចឹងមែនខ្ញុំឃ្លានដូងណាស់ម៉ាមិនដឹងថាដូងវានៅវាអត់មានដូងនៅដៃទេប៉ុន្តែស្គាល់ថានោះដើមដូងឡើងទៅបេះទៅឬក៏ទៅធ្វើម៉េចរកវិធីសាស្ត្រម៉េចបេះឲ្យបានទៅបានពិសាហើយទឹកដូងនឹងនោះហើយយើងមិនព្រមទៅរកវិធីសាស្ត្របេះផ្លែដូងនឹងឲ្យបានទេចេះតែស្រែកបោឲ្យបោទៀតថាដូងឃ្លានដូងណាស់ឃ្លានដូងណាស់អញ្ចឹងដែរតែបើសិនជាថាតាមម្នាក់ពីរនាក់អីទៅចេះថាឡើងតបេះជូនទៅណា
ដល់តច្រើនអ្នកពេកទៅបេះជូនរបៀបម៉េចទាល់តែឲ្យអ្នកដែលត្រូវការនឹងគាត់ទៅបេះខ្លួនឯងហើយបើសិននៅទាំងអស់គ្នាត្រូវការដងតែមួយមុខដូចតែគ្នាអញ្ចឹងតែមកអត់ពិបាកទេនាំគ្នាគៀងគ្នាដើរទៅកន្លែងចកាដងតំងតែប៉ុន្តែអ្នកខ្លះត្រូវការស្វាយអ្នកខ្លះត្រូវការអំពិលអ្នកខ្លះត្រូវការកសាំងអញ្ចឹងហើយអ្នកដឹងនឹងបានតែអង្គុយចោលប្រាប់ទេតែនោះដើមកសាំងនោះដើមអំពិលប៉ុន្តែយើងស្រែករកក៏វាមានកលៈទេសៈបាននឹងមិនបានដែរយើងខែនេះផ្សិតកជោផ្សិតកងោកមិនតាន់ដុះហងយើងស្រែករកអូយចង់បានកជោចង់បានកងោកសួរថាបានទេអត់បានទេត្រូវការតតើមានកាលគួងបានផងដែរចឹងរឿងទាំងឡាយក្នុងលោកអាស្រ័យបច្ច័យទាទីខាងមាននៅមូលគឺហេតុដែលញ៉ាំងឲ្យសម្រេចនិងហេតុដែលមិនញ៉ាំងឲ្យសម្រេចប៉ុន្តែមុននឹងទទួលបានហេតុជាទីតាំងញ៉ាំងភាពសម្រេចឲ្យកើតឡើងគឺគប្បីលៃយ៉ាងដូចម្តេចយើងនឹងគប្បីធ្វើនៅហេតុដែលជាទីតាំងគឺសក្តិផ្ដើមសិនសេចក្តីផ្ដើមដោយការយកចិត្តទុកដាក់ឥឡូវដូចពុទ្ធបដិមាដែលត្រៀមនឹងកសាងអញ្ចឹងណាបើមិនមានហេតុជាទីតាំងឲ្យកើតទេគ្រាន់តែស្រែកថាចង់បានពុទ្ធបដិមាចង់បានពុទ្ធបដិមាទៅមិនរួចតោះតែមានហេតុជាទីតាំងដូចមិញអញ្ចឹងទៅមានគេដុតពុំស្លោពុំចាក់អីអញ្ចឹងដែរនឹងចាក់អញ្ចឹងរឿងលើលោកនេះគឺថាចាំបាច់ណាស់តែនឹងឲ្យយើងបានចងរួមកាយវិចារចិត្តក្នុងការគិតបន្តិចទៅដើម្បីជាប្រយោជន៍ចែកកម្លាំងនៃសាមគ្គីនឹងគឺថាប្រជាតចំណាស់ល្អណាស់មិនត្រឹមតែជួយខ្លួនឯងបានហើយទេជួយអ្នកដទៃបានទៀតនេះចឹងអញ្ចឹងមិនសូមឲ្យយើងរក្សាតម្លៃនៃសាមគ្គីគ្នាឲ្យបានគង់វង្សថិតថេរចេរកាលទៅហើយសាងនៅពើដែលជាទីតាំងនៃសក្តិល្អគឺថាភាពសុចរិតយើងរក្សាឲ្យបាននៅភាពសុចរិតហ្នឹងឲ្យមែនតើយើងគ្រប់គ្នាស្គាល់តើអីហ៎ស្គាល់ថាអំពើទុចរិតជាអំពើខុសច្បាប់អញ្ចឹងឯងជាអំពើបាបទៅទៀតនោះប៉ុន្តែម៉េចក៏យើងមិនលះឲ្យអស់ទៅ
ចេះតែស្រឡាញ់ខំប្រឹងធ្វើអីទេខ្ញុំមានធ្វើអាធំមិនណាធ្វើអាតូចតូចនឹងហើយតែតើមកកើតធំមកហើយតូចតូចច្រើនគ្នាហ្នឹងគឺថាដូចមិនតូចប្រមាណទេហីឥឡូវដូចថាយើងទាំងអស់គ្នាអញ្ចឹងនៅទៅនឹងម្នាក់កុហកតាមរឿងចុះហប់មនុស្សទៅប្រមាណរឿងដែរដឹងថាកុហកនឹងខុសដែរនាំនេះជាចង់កុហកហេខ្ញុំអត់កុហកខ្ញុំគាត់និយាយលើសថាអាលើសនឹងកុហកដែរដល់យើងប្រទៀងមែនតើនាំគ្នាលៃយ៉ាងម៉េចព្រឹទ្ធនៅអំពើសច្ចរិតជាបឋមប្រធានប្រកាន់ភ្ជាប់ខ្ញុំកណ្ដាលខ្ញុំពូលប្រកាសម្សិលមិញឲ្យនៅវត្តស្រះកែវនោះថាបើយើងផ្ដើមចេញពីភាពពិតរបស់យើងទោះរឿងនងនៅប៉ិនធ្លុកប៉ិនតពាំងប៉ិនបឹងប៉ិនទលេប៉ិនសមុទ្រអ្មេចក៏នៅតែពិតអញ្ចឹងប៉ុន្តែបើសិនជាយើងមិនពិតពីប្រពន្ធដងហើយស្រាប់តែថ្ងៃក្រោយយើងធំប្រពន្ធស្រះប្រពន្ធស្ទឹងវិបោហើយវិបោហើយបាទទប់ទល់ណាស់ហើយដើម្បីបិទបាំងអារឿងមិនពិតហ្នឹងក៏ត្រូវការយកអារឿងមិនពិតផ្សេងផ្សេងទៅមកចេះមកបោគ្នាយូរទៅធំទៅយូរទៅធំទៅអាហ្នឹងដូចយកភ្នំដាក់លើស្មាអញ្ចឹងណាអាដំណើរផ្លូវឆ្ងាយហើយលី1គីឡូមិនគ្រប់ទេចេះថែមទៅចំក្រោយវិនិច្ឆ័យឲ្យចម្រើននេះមិនគណៈគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទទាំងអស់ក៏បីប្រឹងរួបរមសាមគ្គីគ្នាមករឿងទៅឲ្យប្រឹងប្រព្រឹត្តអំពើសុចរិតឲ្យច្រើនហើយផ្ដើមចេញពីខ្លួនយើងនឹងទៅណាមិនចាំបាច់ប្រកបជាតទេសដៀលថាអាម៉េចក៏អ្នកឯងមិនធ្វើទៅម៉េចក៏ជាឯងមិនធ្វើម៉េចក៏តែឯងមិនធ្វើម៉េចក៏មិនធ្វើថាកុំសួរគេថាហេតុអីមិនធ្វើយើងធ្វើខ្លួនជាងសិនមកណាទៅវាណាយើងល្អហើយយើងនិយាយទៅគេស្ដាប់នឹងតែយើងមិនទាន់ល្អទេយើងនិយាយទៅវាជាន់កតុយទៅមិនសូវមានប្រសិទ្ធភាពទេកូនណាកូនឯងធំឡើងកុំជេរណាកូនមិនល្អទេឆ្កែហត់ចូលផ្ទះតិចថាបើចោលឆ្កែនោះជាងស្អីទៅទៀតទៅបដៅកូនរបៀបម៉េចអញ្ចឹងណាធ្លាប់អញ្ចឹងណាហ៎មានណាមានរឿងអញ្ចឹងកើតឡើងណាតែព្រះអង្គចេះតែសួរទៅគេថាថាចេះតែថាណាដល់វិញអញ្ចឹងញឹមបានឯងរឿងអីក៏ដោយបើយើងចង់និយាយឲ្យមានប្រសិទ្ធភាពបន្តតែខ្លួនយើងធ្វើសិន
ហើយសាកសិនថាកន្លែងហ្នឹងវាមានផលបានរបៀបម៉េចដែរអញ្ចឹងបានខ្ញុំកណ្ដាលចេះតែលើកពីតម្លៃសាមគ្គីដែលសារតែកន្លែងខ្ញុំកណ្ដាលស្មារក្សាសាមគ្គីបាននឹងហើយបានចេះតែសុខចេះតែចម្រើនហើយបបានសុខបានចម្រើនហើយអនុវត្តឃើញហេតុឃើញផលហើយបានយកហេតុផលហ្នឹងមកជម្រាបជូនទៅដើម្បីលោកទៅអនុវត្តទៅបានប៉ុណ្ណាហ្នឹងគឺល្អប្រសើរត្រង់ហ្នឹងតាមកម្លាំងដែលខ្លួនឯងបានធ្វើហើយគ្រប់គ្នាសុទ្ធតែមានភាពសាមគ្គីទាំងអស់គ្នាហ្នឹងប៉ុន្តែគ្រាន់តែថាពេលខ្លះយើងច្រឡោះប្រហោងកលាស់ប្រហោងរឿងខ្លះអញ្ចឹងទៅវាធ្វើឲ្យភាពសាមគ្គីរបស់យើងនឹងវាទៅជាអត់ប្រយោជន៍លោកស្គាល់ថង់ផ្លាស្ទិកទេថង់នឹងល្អយកទៅច្រកទឹកក៏បានដែរតែស្បោងនឹងច្រកទឹកតើស្បោងនឹងចិត្តធ្លុះតែប៉ិនមុខមកជុលក៏ដាក់ទឹកអត់ជាប់ដែរអញ្ចឹងភាពសាមគ្គីគ្នានេះបែកបាក់តែមួយជ្រុងក៏អត់ទាន់ល្អប្រសើរតតតែគ្រប់ជ្រុងជ្រោយរួបរមសាមគ្គីគ្នាឲ្យគ្រប់ជ្រុងជ្រោយហើយទើបបានជាប្រយោជន៍បានជាសេចក្តីសុខហើយប្រកាន់រឿងពិតឲ្យមែនតែនរឿងមិនពិតហ្នឹងគឺថាយើងកុំសបាយអពេកព្រោះថាបើយើងចេះតែចង់គ្រាន់បើបង្កើតតែរឿងមិនពិតឲ្យតែច្រើនច្រើនទៅយូរទៅសង្គមយើងកូនចៅយើងបងប្អូនយើងយើងខ្លួនយើងវាសិតតែរស់នៅក្នុងរឿងមិនពិតនឹងវល់វល់ដូចវិញ្ញាណអនាថាអញ្ចឹងយើងចេះតែលឺទៅដើមតែខ្មោចអនាថានោះវិលវល់ដឹងទៅណាណាណាយើងដូចគ្នាដែរតែនាំនៅតែក្នុងរឿងមិនពិតមិនជាក់លាក់ហ្នឹងទៅយូរយូរទៅវាតែលតោលតែលតោលផ្នត់គំនិតហ្នឹងណាបើអត់មានអីជាក់លាក់ហ្នឹងប្រទេសជាតិយើងសប្តាហ៍ថ្ងៃមានតែប្រជាជនប៉ុណ្ណឹងលានអ្នកផងហ្នឹងហើយបើម្នាក់ម្នាក់ខុសម្នាក់មួយជ្រុងម្នាក់មួយជ្រុងចេះតែច្រើនឡើងទៅប៉អ្នកចាក់កតុយលេខប្រឹងចាក់កតុយលេខទៅប៉អ្នកកហកបោកប្រាស់គ្នាខំប្រឹងកហកកហកបោកប្រាស់គ្នាទៅវិលទៅវិលមកសង្គមវិលវល់មែនណាហើយភាពវិលវល់វាមិនមែនកើតឡើងចាំបាច់ទៅធំអីបើកើតបើធំក៏អត់ហៅវិលវល់គេហៅវិនិច្ឆ័យហ่าដោយតែមនុស្សបាញ់សម្លាប់គ្នាអញ្ចឹងណាបើបាញ់ត្រង់ត្រីកធំក៏ហៅថាសង្គ្រាមហ่าប៉ុន្តែអាមកគ្រាប់ពីរគ្រាប់ងាប់ម្នាក់ពីរនាក់មិនមែនហៅសង្គ្រាមអីគេហៅភាពអសន្តិសុខតើច្រើនច្រើនទៅមិនទៅស្រួលរស់នៅឬមិនស្រួលរស់នៅហើយអ្នកណាអ្នកស្រួលអ្នកណាអ្នកមិនស្រួល
យើងកូនយើងចៅយើងតែប៉ុណ្ណឹងគេនៅអាមេរិកអូស្ត្រាលីឯណាគេមានមកវល់វល់អីយើងជាមួយយើងអត់ទេយើងទេអ្នកវល់វល់ខ្លួនឯងហើយបើផ្ដើមពីយើងដែរបើចង់ឲ្យអ្នកក្រៅមិនវល់វល់តោះយើងព្យាយាមបង្កើតរឿងត្រឹមត្រូវវាឥឡូវបើយើងបង្កើតរឿងវឹកវរពីឥឡូវហើយអ្នកក្រៅក៏វឹកវរតាមនឹងដែររឿងមានប៉ុណ្ណឹងទេប៉ុណ្ណឹងតែយកណោះឲ្យវែងឆ្ងាយអីទៅទៀតតបស្នងសធាទឹកចិត្តរបស់បុគ្គលណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទហើយក៏ខន្តីអធិស្ឋ័យអត់ទោសក្រែងលោពាក្យសំដីដែលពូលទៅហើយវាមិនសំរម្យដល់ប្រតិទឹកចិត្តប៉ុន្តែពាក្យពិតរែងស្លែងពាក្យស្ដាច់ពាក្យគ្រូមានប្រៃមានជួកំរោបិរោះជួនទាយទៀតជួនទាយខ្ពស់ទាយឲ្យស័កយុះទាយចោះកំខឹងណាខ្ញុំកណ្ដាលខ្ញុំចេះតែតាស់ទឿនទៅទេព្រោះថាដូចតែខ្ញុំកណ្ដាលខ្ញុំធ្លាប់ប្រកាសសម្ដែងមកហើយតែខ្ញុំក៏ណាំមិនសូវទៅចូលចិត្តអ្នកទេអ្នកសម្ដែងធោះអីទេកំរណាស់ដល់តែលើគេចាប់រួនគេចាប់បខំឲ្យកាន់ក្បាលមីក្រូទៅហើយអេគ្មានណាគេបខំទេព្រះអង្គចង់ខ្លួនឯងចង់ឯណាបើមើលតែលិខិតនិមន្តបើមើលវត្តយកណាត់ទៅកាន់មើលតែកោដុតអត់ឆ្មាសោះឆ្មាប៉ុណ្ណឹងទៅងាប់ទៅគេកោដុតសោះមិនយកអីទៅដុតទេយកតែក្រដាស់និមន្តយកមកដុតហ្នឹងសោះហើយហ្នឹងបើកុំគេយកទៅកឹបទុកឯណាដល់អញ្ចឹងទៅតែមកនិមន្តនឹងហើយម្ដងម្បានហើយ2ដង3ដង4ដង5ដងអញ្ចឹងទៅដល់មិនបានមែនទេចាប់រួនទៀតរួនដៃរួនជើងអញ្ចឹងទៅទ្រាំអីទៅអាណិតនោះហ្នឹងតែខ្ញុំក៏ដាល់ថាគេចាប់បខំមិនចង់អីប្រមាណនោះមួយថ្ងៃ2 3 4 5កម្មវិធីជាប់អញ្ចឹងទៅហ្នឹងហើយថ្ងៃខ្លះ4តែថ្ងៃ14ខែនេះនៅកពតនោះ4កន្លែងអញ្ចឹងហើយមិនសូវជាចង់ទេប៉ុន្តែអញ្ចឹងទៅហើយអញ្ចឹងទៅហើយក៏លើកយករឿងដែលនិយាយហ្នឹងពាក្យព្រោះមិនខ្វះទេម្ចាស់ឆ្លៃពាក្យព្រោះច្រើនណាយកមកនិយាយថៃម្បានប៉ុន្តែបើនិយាយតែពាក្យព្រោះពេកពេកខ្លះ
ឃើញរឿងថាមិនកប់បីមានច្រើនអញ្ចឹងទៅបានខ្ញុំកណ្ណាខ្ញុំត្រូវតែយកពាក្យពិតយកមកនិយាយខ្លះដើម្បីជាកតេអប់រំឥឡូវដូចតែគេដើររៃអង្គាសអញ្ចឹងតែឥឡូវឧទាហរណ៍តែគេដើរទៅបកោប្រកាសអស់លោកថាអូព្រះអង្គច័ន្ទមនីត្រូវការធ្វើព្រះហើយរៃលុយរៃមាសសិតព្រះអីប្រមូលតាមខេត្តតាមក្រុងព្រះអង្គដឹងថារឿងនឹងមិនពិតហើយព្រះអង្គមិនប្រាប់ថាមិនពិតអញ្ចឹងព្រះអង្គនៅតែនៅស្ងៀមនិយាយតែពាក្យព្រោះព្រោះទៀតទៅមិនអស់លោកចាញ់បោកគេទៅហើយគិតតែច្រើនទៅច្រើនទៅទៅហើយដែលរយៈកាលមុនអីចឹងទៅវត្តខ្លះព្រះអង្គអត់ដឹងផងទៅក៏បានបកោប្រកាសទៅសោមមិញទៅជាថាលឺនៅអីព្រះវិហារណាអត់ឃើញលិខិតមកផងអត់ដឹងផងពេលខ្លះសត្វតារឿងដែលហើយបើខុសហើយរត់រកគេកែហ្នឹងមិនស្រួលទេសុកចិត្តកុំខុសត្មងទៅស្រួលជាងនេះណាឈ្នះកែនោះម្យ៉ាងថ្លៃឈ្នះកែនោះហើយទាំងយើងទាំងគេពីណាចូលចិត្តទៅដើរកែនោះមិនចូលចិត្តទេអញ្ចឹងសូមឲ្យយើងមុននឹងប្រព្រឹត្តពើអីណានិមួយនិមួយហ្នឹងគឺថាគប្បីគិតអមែនតែនម្ដងគេអត់ដឹងទេតែពីរដង3ដងហ្នឹងគឺថាបានដៃហើយតែហ្នឹងរឿងច្រើនណាស់រឿងល្អក៏មានច្រើនប៉ុន្តែរឿងអាក្រក់ហ្នឹងក៏បកកើតឡើងច្របូកច្របល់នឹងគ្នាអញ្ចឹងដោយតួយ៉ាងមករយៈកាលមុនអញ្ចឹងទៅព្រះអង្គទៅខេត្តណានឹងមានអ្នកដែលរៀបចំមុនណាហើយប្រកាសថាជាកូនសិស្សទៅជាខ្លះទៅថាជាអង្គរៈអីសម្ងាត់អីអញ្ចឹងទៅទៅទាលុយទាកៈគេអីក៏មានដែរណាតែរៀបចំនឹងព្រះអង្គមកខ្ញុំមក5ล้าน1ล้านឲ្យ100មកទុកចាក់សាំង5ล้านនោះឃើញហើយម្ចាស់វត្តនោះហេរឿងនេះសារឿងវាកើតហើយកើតហើយទៅទេបានព្រះអង្គនិយាយថាជាតំណាលមកឲ្យយើងស្ដាប់ចែកគ្នាដឹងណាកុំឲ្យចាញ់ឆោតព្រះអង្គចេះដាក់អ្នកសម្ងាត់អីទៅទេតើទៅណាអញ្ចឹងទៅបើគេទៅណាគេដើរតាមអញ្ចឹងទៅគេពាក់ផ្លាកប៉ុនបាតដៃនៅពីមុខឲ្យឃើញអញ្ចឹងណាតាដងឯអ្នកទៅតាមហើយបើអ្នកអស់នោះមានទាលើទាក្រមអីខ្សឹបប្រាប់ព្រះអង្គផងឲ្យព្រះអង្គដឹងកុំក្រែងចិត្តក្រែងឆ្លើមអីណាតើរឿងអស់នោះមិនជារឿងល្អអីទេមិនជារឿងល្អអីតែគ្នាមិនហ៊ានផងទេ
អ្នកនៅជាមួយនឹងនោះគ្នាស្គាល់គ្នាដឹងមានតែខំប្រឹងធ្វើខ្លួនឲ្យល្អប្រសើរតែណាស់តែរឿងពីដតីដតីឯណាឯនោះទេយើងគ្រប់គ្នាពីណាគេថាស្គាល់បានដែរមានតែខ្វះអីអ្នកថាស្គាល់លោកដេញាតញោមស្គាល់ថ្មដែរគាត់ថាប៉ុណ្ណឹងស្គាល់ចូលអ្នកដតីទៀតថាស្គាល់ស្គាល់បានដូចគ្នាហើយដល់ពេលគេថាស្គាល់គេទទាលុយហ្នឹងកុំមែនទេវត្តចន្ទបញ្ចោតនារាមមិនរែងគេមិនឃោសនាតាំងតពីដើមមកឲ្យអញ្ចឹងទេហើយបើធ្វើអីផងអត់បកោប្រកាសទេមានខំលាក់ខ្លាចគេទៅច្រើនពេកនោះតែនៅតែលាក់មិនចិត្តអញ្ចឹងតែនិយាយទៅប៉ះអ្នកសារព័ត៌មានអ្នកថតអីចឹងដែររឿងខ្លះទៅព្រះអង្គធ្វើខំលាក់នៅខ្លាចគេទៅច្រើនអ្នកព័ត៌មានទៅថតទៅអីទៅសួរខ្ញុំអីមិនបានដឹកហេខ្ញុំមើលតាមទូរស័ព្ទថាអូទូរស័ព្ទទៀតដែរມັນກໍານັ້ນອີ່ເດວັນតែថាຖ້າຈະຕະນຶກເຄີຍຖ້າສອບថ្ងៃເສດຕະກິດປະຊາພຸດທະບໍສັດເຈືອງມະນະມະນະລະບາກຕັ້ງໃຕ່ນາຄລາສຕຶກກໍຄວາສຄລາສຕຶກກໍກຣຸບໃຫ້ບໍ່ນ້ອມຄືມາຊູຈໍຊູຈໍເຄີຍເກຈໍປົນເກໄດທົ່ມອ້າຍຈະຕະທົ່ມຕາມໃດເກໄດໂຕອີ່ໂຕຄວາສມຸກຄວາສກ້ອຍກົມឲ្យອັດລຸຍບ້ອງອັງກາຕະນີກີອີ່ພະອົງຈະຕະກິດຈັ່ງໃດបានតែមិនចង់រំខាននឹងឧទាហរណ៍ថាដូចតែធ្វើបុណ្យឆ្លងបន្ទប់ទឹកអញ្ចឹងតែតែឯដំលោកធ្វើបន្ទប់ទឹកនៅវត្តទិញដីជាព្រះហើយអញ្ចឹងតែបន្ទប់ទឹកធ្វើហើយម្ចាស់គេធ្វើរួចហើយព្រះក៏ម្ចាស់គេជាវហើយដែរគ្រាន់តែគេធ្វើបុណ្យឆ្លងទេយើងក៏គ្រាន់តែអើជ្រះថ្លាគេទៅក៏បានដែរមិនបាច់នាំនេះទៅហឹកហាក់អីពេកមកវាមិនមែនតែកំណាញ់ប៉ុនទេប៉ុន្តែក្រែងក្រែងដល់តែយើងវាឆ្លាញ់ពេកនោះណាឆ្លាញ់ពេកឬក៏តែជ្រះថ្លាពេកឃើញគេធ្វើខ្ញុំវាចង់ដែរសក់ចិត្តទៅលក់ដីមកធ្វើដែរវាមិនចង់ឲ្យអញ្ចឹងមកចង់មិនចង់ឲ្យអញ្ចឹងទេចង់ថាឲ្យយើងចេះពុតគង់ជីវភាពខ្លួនឯងឲ្យកបប្រសើរល្អអីអញ្ចឹងសិនទៅរឿងធ្វើប៉ុនក៏ធ្វើតាមសទ្ធាដែលមានទៅមិនជាចាំបាច់បទឿននេះទេហើយព្រះអង្គដាស់ទឿននេះតើថាចង់ជួបព្រះអង្គជួបដោយសេចក្តីល្អទៅមិនបាច់ទៅប្រឹងប្រែងទេខ្ញុំតតែចូលប៉ុនច្រើនបានជួបព្រះអង្គថាអត់ទេមិនចង់ទេមិនមែនតែចង់ជួបព្រះអង្គទេខំឈោពីចង្ងាយលើកដៃដល់ខ្ញុំប្រគេនព្រះអង្គមកលៀនសុំទៅជួបតែមិនចង់ទេបន្ទោះតែយើងមិនចូលបឹងក៏គង់តែជួបដែរឲ្យតែយើងន
នៅស្ងៀមឡើយល្អទៅចូលមកដោយធម៌ទៅអីទៅអាហ្នឹងគឺថាបានហើយតែអញ្ចឹងរឿងទាំងអស់វាអញ្ចឹងណាលោកអញ្ចឹងបានទេពេលខ្លះមិនមែនព្រះអង្គរិះកំណាញ់ថាអេមិនក៏មកលាក់កំបាំងអីអីយ៉ាងម៉េចថាអត់ទេគឺអាណិតទៅវិញទេណិតទៅវិញទេអត់ទៅមកឈូឆោពេលចឹងទៅណាវ៉ោអស់ថ្លៃសាំងថ្លៃឡានថ្លៃទិញស្អីហូបរកចាំនឹងអីទៅព្រះអង្គមិនមែនសប្បាយនឹងរឿងចឹងទេណាអាណិតទៅវិញទេដូចជាអ្នកចចេះជាងរឹងចឹងដែលព្រះអង្គថាព្រះអង្គនៅវត្តទេខែ6ខែ7ហ្នឹងគឺថាជាប់ទៅតាមខេត្តអើយនាំគ្នាទៅចាំវត្ត5ថ្ងៃអីនោះអ្នកខ្លះនោះហើយមួយថ្ងៃគេឡានគេគិតមួយថ្ងៃ60,000នោះឃើញហ៎ហើយសួរតអ្នកមានទេអត់ទេអ្នកបាក់ដែរអត់ជឿអានឹងចឹងអត់តែព្រះអង្គតែព្រះអង្គស្អប់ទេតែមិនស្អប់ទេអាណិតហ្នឹងបានប្រាប់ហ្នឹងតែណាស់តែជឿទៀតហ្នឹងហើយណាស់តែជឿទៀតអត់ជួនកាលឃើញព្រះអង្គល្ងាចអញ្ចឹងទៅអូបកោប្រកាសថាព្រះអង្គនៅវត្តទៅព្រឹកទៅឈូឆោព្រឹកព្រះអង្គដល់កពតបាទអាងាចនៅមែនហើយវត្តហ្នឹងប៉ុន្តែយប់ត្រូវចេញដំណើរទៅកម្ពុជាឯកពតព្រឹកឧទាហរណ៍អញ្ចឹងដែរដូចតែឥឡូវនៅអញ្ចឹងតែទៅទៀតចេញទៅពីហ្នឹងទៅកម្មវិធីផ្សេងទៅទៀតអញ្ចឹងដែរហូរហែអញ្ចឹងទៅអត់ដំណេអីទេអញ្ចឹងហើយបានតែចេះតែដាក់ទឿនថាកុំអីឲ្យស្ងៀមសិនទៅហ្នឹងហើយហ្នឹងហើយស្ងៀមសិនទៅហើយចេះគិតគូខ្លួនឯងផងកុំអស់លើនឹងភ្លៀងផ្គរផងលបាក់សັບគ្រប់ណាស់ព្រះអង្គធ្វើអញ្ចឹងហ្នឹងមិនមែនព្រះអង្គអីទេគ្រាន់តែថាអាណិតទៅវិញទេបើមកទៅជួបទៅក៏សបាយអញ្ចឹងទៅគ្រប់គ្នាស្មើក៏សបាយដែរឃើញអស់លោកបានសេចក្តីសុខតាមផ្លូវអារម្មណ៍នឹងនោះប៉ុន្តែក្រែងអាណិតតែមិនបានជួបទៅសោកសៅអីអញ្ចឹងដែរនឹងវាទៅជាកើតរឿង2 3រឿង4 5រឿងមិនចេះចប់ចេះហើយចាំបានសូមឲ្យលោកទាំងឡាយនាំគ្នាធ្វើសេចក្តីល្អដោយកាយវាចាចិត្តដែរហើយព្រះអង្គតែរឿងណាត្រូវប្រាប់ព្រះអង្គប្រាប់ហើយមិនចេះលាក់អីទេតែរឿងណាមិនត្រូវប្រាប់ព្រះអង្គមិនប្រាប់ទេព្រោះមិនមែនជារឿងគួរឿងខ្លះមិនគួរអញ្ចឹងណាលោកមិនគួរដល់អញ្ចឹងយើងខ្ជិលខ្ជិលចង់អីអារឿងដែលគេមិនគួរនោះណាដូចតែរឿងណាគួរអីហើយដូចតែវត្តព្រះអង្គអញ្ចឹងទៅបុណ្យផ្កាបុណ្យកឋិនបុណ្យភ្ជុំអីចូលឆ្នាំអីអានោះបុណ្យដែលអស់លោកទៅចុះមិនទេដល់តែបុណ្យខ្លះអីយើងខ្ជិលអីណោះហ្នឹងណាជិលទៅតែអីប្រូវមិនគួរណារឿងខ្លះ
ដូចតែលើវត្តអញ្ចឹងទៅវត្តព្រាលអញ្ចឹងទៅព្រះអង្គធ្វើបុណ្យផ្កាអីទៅយើងគួរមកជួបជុំគ្នាបានយើងបោតើមានអីព្រោះដឹងថាព្រះអង្គមកដឹងតែច្បាស់ថាមកអញ្ចឹងទៅតែបើមកចង់ជួបព្រះអង្គទៅកន្លែងខ្លះមិនគួរគួរទេយើងកុំគួរអីកុំចង់អីមនុស្សដែលជាបណ្ឌិតជាសប្បុរសគឺដឹងកាលគួរកាលមិនគួរអញ្ចឹងណាដោយតាំងថ្ងៃ10អញ្ចឹងហ្នឹងណាបុណ្យនៅវត្តថ្ងៃណាអេថ្ងៃ10អាហ្នឹងបុណ្យដែលគេធ្វើសិតជួងសិតអីអាហ្នឹងអើបើយើងទៅចូលក៏ចូលនឹងគេទៅវាមិនអីទេរឿងហ្នឹងរឿងគួរចេះលាក់ចេះអីតែរឿងដែលត្រូវធ្វើនងដឹងតថានៅជួបអីអញ្ចឹងទៅតែតំណឹងខ្លះអីខ្លះហ្នឹងគឺថាអត់អីទេយើងស្ងៀមអញ្ចឹងដែរហើយព្រះអង្គតែងតែប្រកាសជឿយៗថាទៅតំណឹងណាព័ត៌មានណាចេញពីមាត់ព្រះអង្គបានយកជាការដែលចេញពីអ្នកដតីមិនងាយទេមិនងាយទេតែសួរពីពជាការពារក៏មិនច្បាស់ដែរតែសួរពីគណៈកម្មការក៏មិនច្បាស់ដែរវាលែងតែប្រធានគណៈកម្មការហើយនឹងគ្រូសរស្ដាមវត្តដល់តែពីរអ្នកនឹងចេញទៅគឺតំណឹងសត្វតែគាត់អត់បានដឹងទេគាត់អត់បានជ្រាបទេពេលខ្លះនោះដូចថាផ្ទះបាយដែលពងធ្វើរងថ្ងៃចឹងណាខ្លះថាធ្វើកត់ទៅខ្លះថាធ្វើស្អីចឹងចឹងទៅសិតតែអត់ដឹងច្បាស់ទេតែបើចង់ច្បាស់សួរព្រះអង្គទៅប្រាប់ចេះលាក់អីហ្នឹងហើយចឹងប៉ុណ្្នឹងទៅចោះចាប់មែនតើណាយកុំឲ្យវែងឆ្ងាយទៅទៀតលើកយកកងការមហាកសលទាំងអស់គេពុះគុណណាគុណម្ចាស់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់អាដាមលោកទាវមហាបាសកមហាបាលិកាទាំងអស់ដែលមានប្រវត្តិមានវត្តមានក្នុងវេលាកាលនេះសូមបានសម្បកបជួបប្រទេសតែនឹងសេចក្តីសុខសេចក្តីចម្រើនជភ័យយោភាពតរៀងទៅយ៉ាងធម្មទេសនាទេសេសាមីរីធម្មវសេសទេសនាតែដល់ខ្ញុំកណាធ្មៀបកសិណមត្តចាប់តែប៉ុណ្ណេះឯងអេវ៉ា